សាច់អាហារដល់ពេញនិយមនិងជាទីចូលចិត្តរបស់មនុស្សទូទៅភាគច្រើននោះកំពុងតែជាប់ចោតកាន់តែច្រើនឡើងច្រើនឡើងពីរឿងអាស្រូវមួយចូលដល់រឿងអាស្រូវមួយទៀតកាលពីថ្ងៃទី26តុល្លារឆ្នាំ2015អង្គការសុខភាពពិភពលោកបានទាញសញ្ញាអាសន្នអំពីហានិភ័យដែលអាចបង្កឡើងឲ្យមានជំងឺមហារីកដោយសារតែការបរិភោគសាច់សត្វកែច្នៃដូចជាសាច់ក្រកសាច់ញាតិសាច់គោសាច់ជ្រូកច្រើនពេកជារៀងរាល់ថ្ងៃលើកលែងតែសាច់បសាបសីចេញតែប៉ុណ្ណោះ របាយការណ៍របស់អង្គការសុខភាពពិភពលោកនេះត្រូវបានក្រុមអ្នកប្រទេសផលិតសាច់បញ្ចេញប្រតិកម្មប្រឆាំងយ៉ាងពុះកញ្ជ្រោលហើយនៅទីបំផុតអង្គការសុខភាពពិភពលោកក៏បានចេញសេចក្តីថ្លែងការណ៍មួយបន្ថែមទៀតនៅថ្ងៃសុក្រទី26ប្រាំមួយតុលាបញ្ជាក់ថាមិនបានចេញបំរាមឲ្យមនុស្សម្នាឈប់ទទួលទានសាច់ឡើយថ្វីបើគេអាចភ្ជាប់ទំនាក់ទំនងនៃសាច់កែច្នៃទៅនឹងជំងឺមហារីកមែនក៏ប៉ុន្តែអង្គការសុខភាពពិភពលោកបានទទួលស្គាល់ថាគ
ទទួលទានសាច់100ក្រាមនោះលោកអ្នកនឹងអាចទាញជីវិតជុំបានជាតិប្រូតេអ៊ីនមកប្រហែល 20 ក្រាមសម្រាប់ឧបត្ថម្ភសរីរាង្គកាយចំណែកឯបរិមាណលីពីតវិញអត្រាជាតិខ្លាញ់ប្រែប្រួលទៅតាមដុំសាច់គេមិនអាចនិយាយបានទេថាសាច់ជ្រូកខ្លាញ់ជាងសាច់គោឬក៏ខ្លាញ់ច្រើនជាងសាច់ជ្រូកឬក៏ខ្លាញ់ជាងសាច់មាន់នោះឡើយឧទាហរណ៍ជាក់ស្ដែងនៅក្នុងសាច់គោតែមួយដែលល្បីខាងមានជាតិប្រូតេអ៊ីនឬក៏ខ្លាញ់ខ្ព